សាលិខិតក្នុងឱកាសអបអរសាទរទិវាទេសចរពិភពលោកឆ្នាំ2023ក្រោមប្រធានបទទេសចរនឹងការវិនិយោគបៃតងសូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈប្រធិរាជនុធិរៈគ្រប់ប្រ আ ងចិត្តីសការៈដកគំងខ្ពួរសម្តេចឯអដាមលោកជំទាវអ្នកអុកញ៉ាអុកញ៉ាលោកលុកស្រីអ្នកនាងកញ្ញាបងប្អូនជនរួមជាតិទាំងអស់ជាទីស្នេហាក្នុងនាមរាជរដ្ឋាភិបាលនៃប្រជាជាតិកម្ពុជា លុលប្របង្គំខ្ញុំប្រកាសខ្ញុំមានក្តីសោមនស្សរីករាយក្រៃលែងដែលបានចូលរួមជាមួយបងប្អូនជនរួមជាតិក៏ដូចជាប្រជាជាតិទាំងឡាយក្នុងពិភពលោកដើម្បីអបអរសាទរទិវាទេសចរពិភពលោកឆ្នាំ2023ក្រោមប្រធានបទទេសចរនឹងការវិនិយោគបៃតងដែលប្រព្រឹត្តទៅនៅថ្ងៃទី27ខែកញ្ញាជារៀងរាល់ឆ្នាំប្រធានបទឆ្នាំ2023នេះពិតជាបានគូរំលឹកកាន់តែច្បាស់ថែមទៀត ពីទូនេតិនៃវិស័យទេសចរក្នុងការត្រោតត្រងការអភិវឌ្ឍសេដ្ឋកិច្ចបៃតងក៏ដោយជាការកឹកគូដល់គំរូនៃការវិនិយោគថ្មីដើម្បីអភិវឌ្ឍវិស័យទេសចរប្រកបដោយភាពធនបរិយាប័ន្ននិងចិត្តភាពកាន់តៃប្រសើរជាការพัฒ្នក្នុងមួយទស្សវត្សចុងក្រោយនេះវិស័យទេសចរកម្ពុជាបានរីកលូតលាស់គួរជាទីមោទកៈប៉ុន្តែជាអកុសលការរីកចម្រើននៃវិស័យនេះ ត្រូវបានបង្ហាកស្ទើតែទាំងស្រុងក្នុងរយៈពេលជាង3ឆ្នាំចុងក្រោយដោយសារវិបត្តិនៃជំងឺ Covid-19 ដែលបានជះឥទ្ធិពលអវិជ្ជមាននិងបង្កផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនៅទូទាំងសកលលោកជាការកត់សម្គាល់វិស័យទេសចរបានរងផលប៉ះពាល់ធ្ងន់ធ្ងរជាងគេដែលបានដាក់សម្ពាធយ៉ាងខ្លាំងដល់ប្រតិបត្តិកតជាច្រើនក្នុងវិស័យនេះក្រោមការដឹកនាំប្រកបដោយកតិបណ្ឌិត នឹងភាពឆ្លៀវវៃរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាអាណត្តិទី6នៃរដ្ឋសភាកន្លងទៅកម្ពុជាបានផ្លាយជាប្រទេសដំបងគេនៅក្នុងតំបន់ដែលបានបើកប្រទេសពេញលេងលើគ្រប់វិស័យប្រកបដោយសវត្ថភាពដោយផ្ដាល់នៅភាពអំណោយផលដល់ការស្ដារនិងលើកស្ទួយវិស័យទេសចរកម្ពុជាឲ្យងើបឡើងវិញនៅក្នុងលบวนលឿនគួរឲ្យកត់សម្គាល់ជាលទ្ធផលរយៈពេល8ខែឆ្នាំ2023នេះ កម្ពុជាបានទទួលទេសចរអន្តរជាតិចំនួន3.5លាននាក់កើនឡើង250.8%ធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2022ក្នុងកម្រិត80%នៃឆ្នាំ2019មុនវិបត្តិនៃជំងឺកូវីដ -19 រីឯទេសចរជាតិមានប្រមាណ12.38លាននាក់កើនឡើង62.5% ឆ្នាししំ2023នេះក្រុមយុទ្ធនាការឆ្នាំទស្សនាកម្ពុជា2023 Visit Cambodia Year 2023កម្ពុជារំពឹងទទួលបានទេសចរអន្តរជាតិប្រមាណ5លាននាក់កើនឡើង120%និងទេសចរជាតិប្រមាណ17លាននាក់ក្នុងឆ្នាំ2028ទេសចរអន្តរជាតិអាចកើនដល់8លាននាក់ការងើបឡើងវិញនៃវិស័យទេសចរកម្ពុជាក៏មានការចូលរួមចំណែកពីវិស័យនានា ជាពិសេសការចូលរួមចំណាយយ៉ាងសកម្មពីភាគីពាក់ព័ន្ធក្នុងការអនុវត្តផែនទីចង្អុលផ្លូវនៃផែនការស្ដារនិងលើកស្ទួយវិស័យទេសចរកម្ពុជាក្នុងអំឡុងពេលនឹងក្រោយវិបត្តិនៃជំងឺ Covid-19 ក៏ដោយជាផែនការយុទ្ធសាស្ត្រនានាដែលបានដាក់ចេញនាពេលកន្លងមកក្នុងនាមជាប្រមុខរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភា ទូលព្រះបង្គំខ្ញុំព្រះករាជខ្ញុំសូមប្តេជ្ញាបន្តនូវវិរៈភាពគំរូរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងការបន្តស្ដារលើកស្ទួយនិងអភិវឌ្ឍវិស័យទេសចរណ៍ឲ្យកាន់តែរីចចម្រើនថែមទៀតដើម្បីឈានទៅសម្រេចបាននៅចាក់ខោវិស័យទេសចរណ៍គ្រប់ជ្រុងជ្រោយមួយស្ដីពីការលើកកំពស់កិត្តិយសនុភាពនិងភាពធនរបស់កម្ពុជាតាមរយៈការប្រែក្លាយកម្ពុជាជាគោលដៅទេសចរណ៍សកលឈានមុខប្រកបដោយភាពសម្បូរបែប ពរពេញដោយកាលានុវត្តភាពនិងភាពកក់ក្តៅទូលប្រាស់បង្គំខ្ញុំព្រះការណារណាខ្ញុំសូមផ្តល់អនុសាសន៍មួយចំនួនដូចខាងក្រោម1ត្រូវបង្កើនការវិនិយោគនិងបន្តកសាងមូលធនមនុស្សបន្តបន្ថែមទៀតរួមទាំងការកឹតគូកម្មវិធីសិក្សាប្រកបដោយភាពឆ្នៃប្រឌិតនិងភាពរស់រវើកធានាឲ្យបានអ្នកបម្រើការងារក្នុងវិស័យទេសចរមានសមត្ថភាពនិងក្រុមសិលធម៌វិជាជីវៈដែលអាចសម្រពខ្លួនបាន តើនឹងការប្រែក្លាយប្រួលនាពេលអនាគតនឹងរសារបាននូវអត្តមធម៌ប្រកួតប្រជែងខ្ពស់របស់កម្ពុជានៅក្នុងដំបន់និងសកលលោកក្នុងន័យនេះសូមក្រសួងស្ថាប័នពាក់ព័ន្ធដៃគូអភិវឌ្ឍផ្នែកឯកជនជួយសហការក ontrole ក្រសួងទេសចរក្នុងការបន្តពង្រឹងការអនុវត្តផែនការអភិវឌ្ឍធនធានមនុស្សស្របតាមយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដោយផ្តល់អត្ថប្រយោជន៍លើការបដិសណ្ឋារជំនាញទេសចរ ដល់បុគ្គលិកបំរើការងារក្នុងសេវាទេសចរនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធភាពជោគជ័យនៃការតេញទៀងនិងការរក្សាបាននៅទេពកសលក្នុងវិស័យទេសចរនិងចូលរួមជំរុញដល់យុទ្ធសាស្ត្រពិពិតកម្មទេសចរការអភិវឌ្ឍសេដ្ឋកិច្ចឆ្នៃប្រឌិតការចូលរួមការពានិងអភិរក្សសម្បត្តិវប្បធម៌ធម្មជាតិនិងប្រព្រឹត្តនៃទំនៀមទម្លាប់ខ្មែរ2ត្រូវបង្កើនការវិនិយោគលើកកម្ពស់ប្រសិទ្ធភាពនៃការគ្រប់គ្រងនិងការអភិវឌ្ឍទេសចរ ស្របតាមចក្ខុវិស័យឆ្ពោះទៅគោលដៅអនាគតនៃទេសចរកម្ពុជាស្អាតបៃតងនិងជៃរាភិបក្នុងបរិការនេះសូមក្រសួងទេសចរស្ថាប័នពាក់ព័ន្ធនិងវិស័យឯកជនជំរុញការអនុវត្តស្តង់ដារសន្តាកិយាបៃតងអាស៊ាននិងឈានទៅបង្កើតស្តង់ដារបៃតងសម្រាប់សេវាទេសចរនានាសម្ដៅចូលរួមសម្្រេចគោលដៅអភិវឌ្ឍប្រកបដោយជៃរាភិបរបស់អង្គការសហប្រជាជាតិ3ត្រូវបងការងារវិនិយោគដើម្បីវិបុលភាពរួម តាមរយៈការជំរុញប ಪರಿ វត្តកម្មឌីជីថលនៅវិនិវឌ្ឍនិងសហក្រិនភាពក៏ដោយជាការបង្កើនការទៀនយកផលប្រយោជន៍ជាអតិបរមាពីវិស័យទេសចរការនេះយើងត្រូវធ្វើយ៉ាងណាធានាឲ្យបាននៅបរិយាប័នក្នុងការបែងចែកផលប្រយោជន៍ពីការអភិវឌ្ឍវិស័យទេសចរតាមរយៈភាពជាដៃគូចតុភិក្ខីរដ្ឋអឯកជនប្រជាពលរដ្ឋដៃគូអភិវឌ្ឍនិងគ្រប់ត្រួតដល់សកម្មភាពធុរកិច្ចសហក្រាមីក្រូតូចនិងមធ្យម និងបកគលបំរើការងារក្នុងសេវាទេសចរនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធ4បន្តជំរុញចលនាទេសចរផ្ទៃក្នុងឲ្យកាន់តែខ្លាំងខ្លាបន្ថែមទៀតតាមរយៈការជំរុញការអនុវត្តយុទ្ធនាការឆ្នាំទូស្នាកម្ពុជា2023យុទ្ធនាការទូស្នាស្រុកយើងក្រមស្មារតីស្រឡាញ់ជាតិត្រូវស្កលទឹកដីយុទ្ធនាការផ្សព្វផ្សាយក្រមគុណតម្លៃភាពជាតិខ្មែរនិងយុទ្ធនាការទេសចរដទៃទៀត ក្នុងន័យនេះទូលព្រះបង្គំខ្ញុំប្រកាសនាខ្ញុំសូមកោតសរសើរដល់กระทรวงទេសាជតដែលកន្លងមកបានអនុវត្តប្រកបដោយជោគជ័យនៅវិធីនការគោលនយោបាយជំរុញទេសាជតផ្ទៃក្នុងឆ្នាំ2021-2023 5ស្នើឲ្យกระทรวงស្ថាប័នពាក់ព័ន្ធនិងដៃគូអភិវឌ្ឍក្នុងវិស័យទេសាជតទាំងអស់ផ្តល់កិច្ចសហការនិងជួយគាំទ្រกระทรวงទេសាជតលើគ្រប់រូបភាពដើម្បីឆ្លើយតបទៅនឹងដំណើរការនៃការវិវត្តរបស់វិស័យទេសាជតកម្ពុជា និងជំរុញវិស័យនេះឲ្យកាន់តែមានភាពរស់រវើកភាពប្រកួតប្រជែងចីរភាពនិងបរិយាប័នក្នុងគោលដៅបង្កើនប្រសិទ្ធភាពនៃការគ្រប់គ្រងកេតនាន ium កម្ពុជាផ្សព្វផ្សាយភាពតេកទៀងទេសចរកម្ពុជាទៅកាន់ទីផ្សារទេសចរសំខាន់សំខាន់អភិវឌ្ឍផលិតផលទេសចរប្រកបដោយនវានុវត្តភាពច្នៃប្រឌិតព្រមទាំងអភិវឌ្ឍធនធាននិងគោលដៅតេកទៀងទេសចរប្រកបដោយភាពប្រកួតប្រជែងខ្ពស់ជាទីបច្ចុប្បន្ន តួលប្រាបង្គំខ្ញុំព្រះករាណាខ្ញុំសូមជូនពរឲ្យការរៀបចំទិវាទេសចរពិភពលោកឆ្នាំ2023ក្រោមប្រធានបទទេសចរក្នុងការវិនិយោគបៃតងដែលនឹងប្រព្រឹត្តទៅជាផ្លូវការនៅទីក្រុងរយ៉ាតប្រទេសអារ៉ាប៊ីសាអូឌីតប្រកបដោយភាពជោគជ័យយ៉ាងត្រចះត្រចង់ ចូលប្រ so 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 ាប so, so ់បង្គំខ្ញុំប្រក ാരണ ាខ្ញុំសូមថ្វាយនឹងប្រគេនពសម្តេចព្រះសង្ឃរាជទាំងពីរកណ្យប្រធិរាជនុតិរៈគ្រប់ព្រះអង្គនិងសូមប្រសិទ្ធពរជ័យជូនសម្តេចឯកឧត្តមលោកជំទាវអ្នកអង្គញាអង្គញាលោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនជួនរួមជាតិជាទីស្នេហាសូមសំប្រកបដោយពុទ្ធពរទាំង៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយថ្ងៃអង្គារ12កើតខែផល្ទបុត្រឆ្នាំថោះបញ្ញសាពុទ្ធសករាជ2567 ធ្វើន pues ៅរ like ាជធានីភ្នំពេញថ្ងៃទី26ខែកញ្ញាឆ្នាំ2023ហត្ថលេខាហ៊ុនម៉ាណែត